ភាពការពិភពលោកមិនស្រួលមេដឹកនាំកម្ពុជាបណ្តោលយោបល់ឲ្យអាស៊ានត្រៀមយន្តការទុកឲ្យហើយប្រិមត្តទរទេសសេនីកជនចំពោះមេដឹកនាំកម្ពុជាមិនមែនត oe តែបញ្ហាពិភពលោក real ដល់ដល់អាស៊ានទៅបអាស៊ានចាប់ផ្ដើមរកវិធីទប់ទល់ឬដោះស្រាយនោះទេប៉ុន្តែត្រូវនាំគ្នាគិតគូរពីអីលើនេះទៅឲ្យហើយក្នុងកិច្ចប្រជុំជាមួយមេដឹកនាំពីគ្រប់ប្រទេសក្នុងតំបន់អាស៊ាន មេដឹកនាំកម្ពុជាសម្តេចមហាបពវធិបតីហ៊ុនម៉ាណែតបានលើកពីការកើនឡើងកាន់តែខ្លាំងនៃភាពស្មុគស្មាញនិងភាពមិនច្បាស់លាស់ក្នុងភូមិសាស្ត្រនយោបាយដោយរုပ်ទាំងបញ្ហាសន្តិសុខផងដែរដូច្នេះហើយសម្តេចក៏បានយល់បល់ថាដើម្បីឆ្លើយតបនឹងបញ្ហានេះអាស៊ានទាំងមូលត្រូវតែមានសកម្មភាពជាមុនប្រมาะមើលកិត្តិទុកជាមុននិងមានលក្ខណៈជាយុទ្ធសាស្ត្រជាមុនជាមួយគ្នានេះ នយោបាយរដ្ឋមន្ត្រីកម្ពុជាចម្រាញ់បណ្ដាមេដឹកនាំឲ្យនាំគ្នាថែរក្សាសន្តិភាពដែលមានស្រាប់រួមទាំងសន្តិសហវិជំនាញឬការរកនៅដោយសន្តិវិធីរវាងប្រទេសនិងប្រទេសខណៈຈํานวนហិង្សានិងនយោបាយជ្រុលនិយមកំពុងងើបឡើងនៅតាមតំបន់នានាលើពិភពលោកក្រៅពីបដោតទៅលើការត្រៀមខ្លួនតុបតលនិងសភាពការមិនល្អនៃការរក្សាសន្តិភាពប្រមុខរដ្ឋាភិបាលកម្ពុជាថែមទាំងរំលឹក សារៈសំខាន់នៃពាណិជ្ជកម្មផងដែរដោយថ្លែងថាអាស៊ានគូបន្តរក្សាប្រព័ន្ធពាណិជ្ជកម្មដែលមានលក្ខណៈសេរីបើកចំហយុទ្ធធននិងទំនិញសម្រាប់ក៏បានអំពាវនាវឲ្យអាស៊ានពង្រឹងកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មក្នុងចំណោមប្រទេសសមាជិកនិងជាមួយប្រទេសខាងក្រៅដែលជាដៃគូអាស៊ានផ្ទំនឹងនេះមេដឹកនាំកម្ពុជាងាកមកនិយាយភ្ជាប់ពីពាណិជ្ជកម្មនៅកម្ពុជា សម្ដេចនាយករដ្ឋមន្ត្រីប្រាប់ទៅអង្គប្រជុំថារដ្ឋាភិបាលកម្ពុជាទៅនឹងដាក់ចេញផែនការមាស្ដីពីប្រព័ន្ធដឹកជញ្ជូនឲ្យស្នើឲ្យវិស័យឯកជនពិចារណាអំពីឱកាសធ្វើពាណិជ្ជកម្មនៅកម្ពុជាសម្ដេចយល់ថាវិស័យឯកជនមានតួនាទីដ៏សំខាន់ក្នុងការរួមចំណែកដល់ការរីកចម្រើនសេដ្ឋកិច្ចនិងធ្វើឲ្យសុខុមាលភាពប្រជាជនកាន់តែប្រសើរឡើង សូមបញ្ជាក់ថាគណៈប្រតិភូកម្ពុជាបានទៅដល់រដ្ឋធានីវៀងចັນប្រទេសឡាវកាលពីថ្ងៃទី8ខែតុលាដើម្បីចូលរួមប្រជុំកំពូលអាស៊ានលើកទី44និង45ហើយនឹងវិលមកកម្ពុជាវិញនៅថ្ងៃទី11ខែតុលាឆ្នាំ2024ក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានគ मराह 3ទំព័រអំពីខ្លឹមសារនៃការចូលរួមរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចប្រជុំកំពូលអាស៊ាននេះ ក្នុងចំណោមបីតម្ពស់នេះមានពីរតម្ពស់សរសេរពីរប្រសាះរបស់មេដឹកនាំកម្ពុជាដែលលើកឡើងក្នុងកិច្ចប្រជុំ